សំដែងរឿងមួយជូនញាតិញោមបងប្អូនកូនចៅអីគ្រាន់ស្ដាប់កំសាន្តប៉ុន្តែតកតូននៅក្នុងរឿងកម្មផលច្បាស់ណាស់ជារឿងជីវិតពិតពិតបើញាតិញោមបងប្អូនស្ដាប់ទៅនឹងយល់ចូលចិត្តជីវិតនេះឯងប្រព្រឹត្តទៅដោយអំណាចកម្មហើយនឹងចងចាំទុកថាសត្វលោកគឺជាកម្មតេយិកគឺជាអ្នកទទួលនៅមរតកអំពីកម្មនឹងដែលកម្មនឹងឯងបានប្រគល់ផលដើម្បីជាមរតកនឹងត្រូវទទួលទៅតាមកម្មប្រគល់ឲ្យទាំងអស់ដោយមិនអាចតាមបំណងចំណងសេចក្តីត្រូវការប្រាថ្នារបស់ខ្លួនឡើយចឹងហើយបានជាត្រូវសាងនៅកម្មល្អល្អដើម្បីទទួលនៅផលល្អអំពីអំពើដែលបានធ្វើហើយមានសេចក្តីដំណាលនៅក្នុងកម្ពីអង្គុត្រនិកាយអេកតិបាទនៅក្នុងប្រវត្តិរបស់នាងសមាវតីនាងកជិត្តរាជាដើមហ្នឹងក្នុងនគរមួយនោះទៀតកើតទុរភិកអត់បាយដោយរាំងភ្លៀងមួយឆ្នាំពីរឆ្នាំរាំងបន្តបន្តហើយដល់តែមានភ្លៀងលិចអស់មករហើយអត់បាយច្រើនឆ្នាំតគ្នាមិនត្រឹមតែប៉ុណ្ណោះបណ្ដាលឲ្យមានជំងឺរោគគៀព្យាធិក្នុងនគរហ្នឹងចឹងនឹងមុនការប្រះដងនៃព្រះសម្មាសម្ពុទ្ធបន្តិចបន្តួចតែទេនឹងចន្លោះព្រះសម្មាសម្ពុទ្ធកស្សបៈនិងព្រះសម្មាសម្ពុទ្ធព្រះសមណគោតមបរមគ្រូនៃយើងទាំងដូច្នេះអ្នកនគរនឹងឯងត្រូវស្វែងរកការរស់ជីវិតហ្នឹងចឹងក៏ចលះចេញអំពីស្រុកទុរភិកអត់ដែរហ្នឹងទៅតាមអំណាចទៅតាមសមត្ថភាពរៀងខ្លួនក្នុងការនោះមានភរិយាស្វាមីនិងប្តីប្រពន្ធពីរនាក់ហ្នឹងមានកូនតូចមួយមានកូនតូចហ្នឹងក៏បានចលះខ្លួនចេញអំពីស្រុកភូមិហ្នឹងចលះខ្លួនចេញហើយដើរមកតាមផ្លូវស្បៀងបន្តិចបន្តួចហ្នឹងវាអស់ទៅហើយផ្លូវឆ្ងាយទៀតដាច់ចង្យាហើយតែផ្លូវកន្តារៈមិនងាយបានដល់ភូមិស្រុកគេសោះអមឡោះហើយនឹងស្វាមី3កូនខ្ចីផ្លាស់ប្ដូរជាមួយនឹងភរិយាអត់បាយទាំងអស់គ្នាប្តីក៏គិតថាបើយើងចេះតែប្រឹងអត់អញ្ចឹងងាប់ទាំង3នាក់ណាហើយការដែលយើង3កូនអញ្ចឹងហត់នឿយណាស់យើងទុកកូនចោលទៅហើយយើងដើរអត់ស្រាខ្លួនបន្តិចណាកំណត់ប្តីហ្នឹងគឺទុកកូនចោលហើយប្រពន្ធមិនព្រមសោកចិត្តស្លាប់ជាមួយកូនខ្ញុំមិនទុកកូនចោលទេអញ្ចឹងទៅប្តីក៏តាមពាក្យរបស់ប្រពន្ធប្រពន្ធឮប្តីថាចង់ទុកកូនចោលអញ្ចឹងបែបខេដែរស្ទុះទៅយកកូនមក3ដើរទៅធ្ងន់ដៃពេកអស់កម្លាំងឲ្យប្តីហ្នឹង3ម្ដងប្តី3ទៅដើរទៅយឺតយឺតប្រពន្ធដើរហួសទៅមុនប្តីដើរតាមក្រោយនឹកឃើញថាវាធ្ងន់ណាស់ចុករយដៃជើងអស់ទៅហើយបើត្រាំតែ3តទៅទៀតហ្នឹងមើលទៅដួលស្លាប់
ក៏ទុកកូននឹងចោលដោយមិនប្រាប់ប្រពន្ធទេហើយដើរទៅប្រពន្ធមិនបានជាងាកមើលក្រោយហេតុណាយដើរទៅឆ្ងាយទៅដល់តែងាកមើលមកបាត់កូនស្រែកយ៉ៃសួរប្តីហ្នឹងបងទុកកូនឯណាឯណាកូនយើងប្តីប្រាប់ហ្នឹងបងទុកចោលតាមផ្លូវប្រពន្ធយំហូដែលនឹកកូនទុះត្រឡប់ទៅក្រោយវិញណាថាផ្លូវវាឆ្ងាយហើយឥឡូវទៅត្រឡប់ក្រោយរត់ទៅរកកូនរត់ទៅរកកូនហ្នឹងកូនហ្នឹងក៏បានជួបតែជួបកូនហ្នឹងយំនេះសំឡេងយំរត់ទៅបាន3កូនហ្នឹងមក3មកតាមផ្លូវវាមិនចេះដល់ភូមិស្រុកនោះអត់បានមួយថ្ងៃពីរថ្ងៃ3ថ្ងៃតជាប់គ្នាទៀតហើយហើយក៏ឲ្យប្តីហ្នឹង3ទៀតហើយហាមណាកុំឲ្យទុកចោលប្តីហ្នឹងទុកចោលម្ដងទៀតទៀតភ្លេចទុកកូនចោលទុកកូនចោលទៅហើយតម្រាំទៅប្រពន្ធដឹងងាររត់ទៅសួរស្ទុះទៅលើក្រោយកូននឹងស្លាប់បាត់យំនិយាយស្រែកទួញសម្បើមណាស់ទាំងហើយប្រកាសណាគុណម្ចាស់ពិចារណាមើលការដែលលំបាកតាមផ្លូវហ្នឹងណារហូតដល់ទៅថាសុខចិត្តទុកកូនចោលនឹងរឿងដែលស្រឡាញ់ជីវិតខ្លួនឯងនឹងស្រឡាញ់ដល់ទៅប៉ុណ្ណឹងបានដឹងថាស្រឡាញ់ខ្លួននឹងខ្លាំងណាស់ស្រឡាញ់ណាស់សុខចិត្តឲ្យកូនស្លាប់អញ្ចឹងម្ដាយយំរហេមរហាមកតាមផ្លូវអណ្ដើតដក់រហេមរហាសម្បើមណាស់អណ្ដើតដក់អញ្ចឹងទៅក្នុងដំណើរតាមផ្លូវមកនឹងទាំងពីរអ្នកនឹងមិនបានស្លាប់ដោយសារអត់បាយទេបន្តដំណើរមកទៅលះហេតុលះហើយលះហេតុលះហើយក៏បានមើលទៅឃើញតំបូលផ្ទះដល់ស្ងឹមស្កៃភូមិអ្នកស្រុកក៏បានដើរចូលទៅក៏បានទៅដល់ផ្ទះលោកសិទ្ធិអញ្ចឹងនៅពេលថ្ងៃត្រង់ដែលក្រុមគ្រួសារគេបរិភោគអាហាររួចទៅសម្រាប់សំងំទៅនៅស្រាប់សំណក់នៅមេឆ្កែលោកសិទ្ធិនឹងមួយកំពុងតែបរិភោគអាហាររបស់លោកសិទ្ធិនឹងដាក់បាយឲ្យឆ្កែនោះណាចាននឹងកណ្ដាប់មាសយីគ្រាន់តែចានបាយឆ្កែកណ្ដាប់មាសដែរអញ្ចឹងដល់តែអ្នកទាំងពីរចូលទៅឃើញអញ្ចឹងឆ្កែនឹងក៏ព្រុសឃើញមនុស្សផ្លែកអ្នកផ្ទះក៏ភ្ញាក់ទៅចឹងលោកសិទ្ធិគាត់ចុះមកគាត់ក៏មានមេត្តាធម៌ណាទៀតចិត្តអោចាត់ចែងឲ្យគេដាំបាយដើម្បីឲ្យអ្នកទាំងពីរហ្នឹងបរិភោគល្មមពីចំណែកដោយគិតថាអត់បាយយូរថ្ងៃហើយអ្នកទាំងពីរហ្នឹងសាក់សួរសាក់គ្រប់ទៅមិនហ៊ានឲ្យបរិភោគច្រើនទេឲ្យតែល្មមបន្តិចបន្តួចសម្រន់ការស្រេកឃ្លាននឹងសិនចែកគ្នាមកចំណែកម្នាក់អញ្ចឹងទៅប្រពន្ធនឹងនឹកអាណិតប្តីទៅនឹកឃើញថាខ្លួនឯងជាស្រីបរិភោគម្នាក់ល្មមបានប្តីនឹងកម្លាំងធំបរិភោគប៉ុណ្ណឹងទៅឃើញតែមិនគ្រប់គ្រាន់ទេគ្រាន់តែដាក់មកមកផ្លេតនឹងអស់រលីងអញ្ចឹងប្រពន្ធនឹកអាណិតនឹងចាប់ចំណែកខ្លួនឯងពាក់កណ្ដាលឲ្យទៅប្តីប៉ុន្តែ
ដល់ទៅដាក់ថែមពាក់កណ្ដាលទៅវាហល់ទៀតក្ពះហ្នឹងវាស្វិតយូរហើយហើយដាក់មកល្មមឆ្អែតហើយប៉ុន្តែដល់វាឃ្លានមកប៉ុណ្ណឹងវានៅតែឆ្ងាញ់វានៅតែឃ្លានដល់ថែមទៀតទៅវាហល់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 ណាហល់ណីហល់ជួយមិនឈ្នះទេទៀតដល់ដល់អញ្ចឹងទៅប្អេះប្អេះនេះនឹកឃើញនឹកឃើញកើតមកជាមនុស្សកំសត់ណាស់ថាវាអត់ថាវាអត់ហើយវាស្រេកវាឃ្លានដល់តែមានបានហើយនឹងវាទុកលំបាកទៀតជីវិតអ្នកក្រខ្សត់លំបាកអញ្ចឹងហើយស្រាប់តែទៅនឹកឃើញថាទៅនឹកឃើញថាពិតមែនតែគេជាឆ្កែឆ្កែលោកសិទ្ធិណាអីក៏មានបំក្រំបើជាងឯងបានបរិភោគអាហារយ៉ាងស្រួលចានសិតកណ្ដាប់មាសអីទៅទៅនឹកឃើញដូចចង់ចំណែនឆ្កែណាឯងជាមនុស្សណាណាណៃកំពុងតែប្អេះប្អេះអញ្ចឹងដាច់ខ្យល់ស្លាប់ទៅទៀតស្លាប់ទៅស្លាប់ទៅក៏បដិសន្ធិនៅក្នុងផ្ទៃផ្ទៃអីដែរផ្ទៃឆ្កែហ្នឹងតកើតជាកូនឆ្កែទៅដោយជីវិតនៃចិត្តហ្នឹងចាប់ជំពាក់នឹងឆ្កែហ្នឹងហើយកើតហ្នឹងកើតតែឯងទៀតអត់មានឆ្កែពីរឆ្កែ៣អីជាគ្នាទេកើតនៅពោះឆ្កែហ្នឹងហើយនាងជាប្រពន្ធហ្នឹងស្លាប់ប្តីទៅក៏មិនដឹងជាទៅឯណាក៏សុំនៅជាមួយលោកសិទ្ធិទៅក្រំធ្វើកិច្ចការងារក្នុងផ្ទះសំបែងអីហ្នឹងសិទ្ធិហ្នឹងក៏អានទុកដាក់ឲ្យនៅនឹងផ្ទះទៅហ្នឹងហើយរឿងហ្នឹងច្រត់កាត់សេចក្តីទៅឲ្យញាតិញោមបញ្ជូនមនោសញ្ចេតនាទៅយ៉ាងណាដែលស្រឡាញ់ប្តីណាខំថែមពាក្យកដាឲ្យហើយទៅជាប្តីងាត់ហ្នឹងយំបណ្ណាស្រែកបណ្ណាហ្នឹងគឺយើងកាត់កាត់ទៅយើងគ្រាន់តែដឹងណារៀបរាប់ហូហែទៅវាវែងហួសចិត្តអស់មិនដឹងតែហ្នឹងហើយដល់តែតេឆ្កែហ្នឹងកើតកូនមកកើតមកគាត់ហ្នឹងដែលកើតមកអញ្ចឹងនៅក្នុងអបនិស័យដែលឆ្លាតគ្រាន់ដែរហ្នឹងព្រោះមុននឹងស្លាប់ក៏ចេះពិចារណារឿងកម្មផលរឿងបុណ្យរឿងបាបអីអញ្ចឹងអបនិស័យហ្នឹងនៅដឹងហើយផ្ទះលោកសិទ្ធិហ្នឹងគាត់តែងតែមានការទំនុកបម្រុងដល់ព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធហ្នឹងគឺមិនមែនព្រះសម្មាសម្ពុទ្ធទេគឺចន្លោះព្រះសម្មាសម្ពុទ្ធគឺមានព្រះបច្ចេកពុទ្ធតែចន្លោះព្រះសាសនាណាព្រោះកាលនៃព្រះសម្មាសម្ពុទ្ធហ្នឹងគឺចាប់តាំងតែពីព្រះអង្គបដិសន្ធិទទួលគ្នានឹងធាតុបរិនិព្វានអាហ្នឹងកាលនៃព្រះសម្មាសម្ពុទ្ធហ្នឹងហើយចន្លោះហ្នឹងចន្លោះហ្នឹងគឺអាចមានព្រះបច្ចេកពុទ្ធបានត្រាស់ដឹងពេលហ្នឹងលោកសិទ្ធិក៏ទំនុកម្ដងព្រះបច្ចេកពុទ្ធជានិច្ចកាលមករហូតដល់ទៅឆ្កែហ្នឹងកើតមកអញ្ចឹងក៏តែងតែដឹងថាលោកសិទ្ធិហ្នឹងក៏ទំនុកម្ដងព្រះបច្ចេកពុទ្ធដល់ពេលផុតកាលក៏តែងតែទៅនិមន្តព្រះបច្ចេកពុទ្ធទីកន្លែងព្រះបច្ចេកពុទ្ធក្នុងព្រៃក្រោមដើមឈើហ្នឹងមកកាន់ទីកន្លែងផ្ទះហ្នឹងថ្វាយចង្ហាន់បិណ្ឌបាតទៅនៅពេលដែលលោកសិទ្ធិទៅនិមន្តព្រះបច្ចេកពុទ្ធឆ្កែហ្នឹងតែងតែត្រឹកត្រឹកទៅតាមកូនឆ្កែហ្នឹងណាត្រឹកត្រឹកទៅតាមទៅហើយលោកសិទ្ធិនិមន្តព្រះបច្ចេកពុទ្ធយ៉ាងណាឆ្កែហ្នឹងក៏ចាំទុកហើយនៅពេលក្រោយមកនឹងឯងលោកសិទ្ធិក៏ពិសោធន៍ទៅឆ្កែហ្នឹងរៀងឆ្លាតរៀងឆ្លាតណាស់អាចដើម្បីប្រើបាន
ដល់អញ្ចឹងទៅលោកសិទ្ធិនឹងគាត់បានផ្ដាំព្រះវិជ័យកពុទ្ធថាបបិទ្ធលោកម្ចាស់សូមករុណាអភ័យទោសក្រែងលោថ្ងៃណាដែលខ្ញុំម្ចាស់មិនបានមកអរតនានិមន្តដោយផ្ទាល់នេះខ្ញុំកណានឹងបង្កប់សាសនៈនឹងឲ្យមកដើម្បីក្រាបទូលដល់ផតកាលរបស់ប្រគុណម្ចាស់កាលដែលប្រគុណម្ចាស់បានលើសំឡេងសាសនៈនេះព្រោះជាសញ្ញាហើយសូមបករណាគុណម្ចាស់និមន្តទទួលផតនៅផ្ទះរបស់ខ្ញុំម្ចាស់និងសូមប្រគុណម្ចាស់អភ័យទោសនឹងកំថាមនុស្សមិនមកប្រើឆ្កែអីណោណាណាព្រះតេជគពុទ្ធមានបកាយប្រកម្មអីទៀតអធិស្ឫយអ្នកត្រាស់ដឹងអស់កិលេសតែងអនុគ្រោះដល់សត្វសត្វមិនថាមនុស្សឬក៏សត្វទេរឆានបានទទួលយល់ព្រមក្នុងសេចក្តីនោះហើយក៏អញ្ចឹងមែនទៀតពេលមួយដែលលោកសតិគាត់មិនបានអញ្ជើញមកនិមន្តព្រះតេជគពុទ្ធនឹងគាត់ឲ្យឆ្កែនឹងមកឆ្កែនឹងមកត្រង់ហ្នឹងធ្លាប់មកតាមផ្លូវហ្នឹងមកដល់ទីកន្លែងព្រះវិជ័យកពុទ្ធក៏ព្រុសធ្វើវ៉ះវ៉ាព្រុសព្រះវិជ័យកពុទ្ធក៏ចាំបានថាអូដល់ផតកាហើយលោកសិទ្ធិក៏មិនបានអញ្ជើញមកអញ្ចឹងទៅឆ្កែហ្នឹងបានឃើញព្រះវិជ័យកពុទ្ធស្លៀកស្បង់ប្រដាប់បាតនឹងជ័យបងអញ្ចឹងទៅនៅបន់មកឆ្កែហ្នឹងដល់មុខត្រីមកទៀតនាំផ្លូវមកនឹងមិនមែនដើរត្រង់ត្រង់ទេចូលទៅកន្លែងនេះចូលទៅកន្លែងនោះដោយគិតថាក្រែងលោមានអាសេរពឹសសត្វតូចសត្វធំអីឯណាបណ្ដិញឲ្យវាទៅឆ្ងាយណែមានគំនិតដល់តែប៉ុណ្ណឹងឆ្កែហ្នឹងមានគំនិតដល់តែប៉ុណ្ណឹងចិត្តទៅចូលទៅព្រៃស្ដុកស្ដុកហ្នឹងព្រោះទៅបណ្ដិញសត្វអីហ្នឹងដើម្បីសន្តិសុខនៃព្រះវិជ័យកពុទ្ធព្រះវិជ័យកពុទ្ធពេញប្រតិណាថាសត្វនេះឆ្លាតមានឧបនិស្ស័យជាបុណ្យកុសលក្នុងសន្តានប៉ុន្តែផ្លាត់កតិបានមកជាកំណើតសត្វទេរឆានអញ្ចឹងព្រះវិជ័យកពុទ្ធចង់ពិសោធន៍ឆ្កែនឹងទៀតចង់ពិសោធន៍ឆ្កែនឹងធ្វើជានិមន្តទៅផ្លូវខុសសាកមើលណាឆ្កែនឹងវាប្រកែទេនិមន្តទៅផ្លូវខុសមានអីទេឆ្កែនឹងស្ទុះដេញទៅតាមពាំងវិមុខចាប់ទៀងស្បង់មកមកខំស្បងទៀងមកដូចជាថាខុសហើយលោកម្ចាស់អញ្ចឹងណាបើមិននិយាយមិនអីទេចាប់ទៀងមករកផ្លូវត្រូវវិញហ្នឹងដល់តែប៉ុណ្ណឹងចេះប៉ុណ្ណឹងអញ្ចឹងទៅក៏បានមកដល់ផ្ទះនឹងទៅក៏ក្រុមគ្រួសារលោកសិទ្ធិនឹងថ្វាយចង្ហាន់បិណ្ឌបាតនឹងសត្វសណ្ឋហ្នឹងតែងបំរើព្រះវិជ័យកពុទ្ធទៀតតែងនាំផ្លូវទៅមកស្រឡាញ់ព្រះវិជ័យកពុទ្ធណាជាច្រើនដងជាច្រើនសាសំដីម្ចាស់ទៅនិមន្តព្រះវិជ័យកពុទ្ធក៏ទៅតាមម្ចាស់មិនបានទៅខ្លួនក៏ទៅដល់អញ្ចឹងទៅស្និទ្ធស្នាលនឹងព្រះវិជ័យកពុទ្ធណាស់ដោយតេតេមេត្តារបស់ព្រះករុណាព្រះវិជ័យកពុទ្ធនឹងផងឆ្កែនឹងស្រឡាញ់មែនទេណាទៀតដល់ទៅពេលវេលាដែលព្រះវិជ័យកពុទ្ធត្រូវនិមន្តមកកាន់ភ្នំគុណធម៌ដែនដីនៃព្រៃហែមពៀនវិញកាលដែលចម្រើនពរលាលោកសិទ្ធិឆ្កែនឹងដឹងសេចក្តីថាត្រូវប្រត់ប្រាស់ព្រះវិជ័យកពុទ្ធណាស្ដាយសំណោះណាតែមិនដឹងជាខ្វាត់យ៉ាងណាហើយដំណើរនៃព្រះវិជ័យកពុទ្ធដែលត្រូវនិមន្តមកកាន់ភ្នំគុណធម៌នោះគឺទៅតាមអភិញ្ញាដែលត្រូវហោះតាមផ្លូវអាកាសហើយបតីរបស់ព្រះវិជ័យកពុទ្ធមិនបានជាប់ជំពាក់ចំពោះសត្វនិងសង្ខារណាឡើយនឹងមិនបានថាអូ
អណិតឆ្កែហ្នឹងមិនទៅអីដូចមនុស្សសាមញ្ញធម្មតានោះក៏ទេម្ល៉េះហើយដល់ពេលវេលាក៏ត្រូវតែនិមន្តមកជួបជុំព្រះវិជ័យកពុទ្ធច្រើនអង្គនៅភ្នំគុណមេតដោយច្រើនដែលទទួលចង្ហាន់បិណ្ឌបាតប្រុសសត្វលោកច្រើនទីក្នុងវស្សានរដូវដល់តែពេលផុតអំពីវស្សានរដូវត្រូវនិមន្តមកភ្នំគុណមេតកាលណាពុនចាស់ជ្រាបថាឆ្កែហ្នឹងយ៉ាងម៉េចទេសម្លឹងមើលព្រះវិជ័យកពុទ្ធហោះតាមផ្លូវមេឃមកហ្នឹងណាទាំងខ្លោចសាក្នុងចិត្តព្រុសលូតែទៀតលូលូងព្រុសលូងនឹកស្ដាយព្រះវិជ័យកពុទ្ធរហូតតាល់តែស្លាប់ទៀតតក់ស្លាប់ក្នុងចិត្តដែលស្ដាយហ្នឹងហើយក៏ដង្ហក់ស្លាប់ទៅណាស់ស្លាប់ពីឆ្កែហ្នឹងទៅត្រូវបុណ្យកុសលដែលបានបំរើព្រះវិជ័យកពុទ្ធទាំងប៉ុន្មានតាមឧបនិស្ស័យដែលធ្លាប់សន្សំពីជាតិមុនមកណាទៀតបើកុំតែធ្លាប់សន្សំបុណ្យពីជាតិមុនមកស្មានតែឆ្កែហ្នឹងចេះជ្រះថ្លានឹងព្រះវិជ័យកពុទ្ធអញ្ចឹងបានតែរឿងបុណ្យហ្នឹងវាមិនបាត់ទេណាសូម្បីផ្លត់កតិទៅកើតសត្វតិរិឆានហើយនឹងបុណ្យហ្នឹងតែជាឧបការៈអញ្ចឹងដោយជាព្រះបរមពុរិស័ទអីសំដីកើតជាសត្វតិរិឆានក៏គង់នៅក្នុងការបំពេញទាននឹងមានធัวសប្បុរសប្រសើរជាងមនុស្សខ្លះដែរណាឆ្កែហ្នឹងអញ្ចឹងក្រោយពីស្លាប់ទៅក៏បានបដិសន្ធិក្នុងឋានតាវតឹងដូចជាគេលើកយកតដាក់តម្កល់អញ្ចឹងរួចពីឆ្កែទៅកើតជាទេវតាឈ្មោះថាខោសកៈទេវបុត្រដែលមានឈ្មោះថាខោសកៈសសេខោសរៈអោកអសនឹងកទៀតខោសកៈគឺទេវតានោះឯងបានបន់បានអរិសង្ឃអំពីការបំរើព្រះវិជ័យកពុទ្ធដោយបញ្ចេញសម្លេងព្រុសនិមន្តព្រះវិជ័យកពុទ្ធព្រុសដេញសត្វហើយនឹងស្រែកលូស្ដាយសំណោះព្រះវិជ័យកពុទ្ធហ្នឹងណាទេវតានឹងនិយាយលឺច្បាស់ណាស់ទៀតនិយាយជាមួយនឹងទេវតាដែលទេគឺសម្លេងច្បាស់អញ្ចឹងមកប្រហែលដូច្នេះបានជាមាននាមថាខោសកៈទេវបុត្រនឹងនៅក្នុងស្ថានសួគ៌នឹងឯងនៅទៅទៅតាមដំណើរនៃបុណ្យកុសលអស់កាលដ៏យូរអង្វែងណាទៀតនៅក្នុងស្ថានសួគ៌ហ្នឹងហើយកាលពេលវេលាដែលចេះតែកន្លងទៅរហូតដល់ទៅពេលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះសមណគោតមនៃយើងដែលព្រះអង្គដល់កាលពេលវេលាដែលត្រូវត្រាស់ដឹងឡើងក្នុងលោកក្នុងរវាងមនុស្សអាយុ100ឆ្នាំហ្នឹងហើយប្រពន្ធរបស់បរោះកំសត់ដែលនៅជាមួយលោកជាថៃហ្នឹងក៏ទៅតាមយថាកម្មណាទៀតដែលបានជួយបំរើលោកជាថៃឲ្យជ្រះថ្លានឹងព្រះវិជ័យកពុទ្ធជួយដាំចង្ហាន់បិណ្ឌបាតជួយដើម្បីនឹងដាក់បាតអីអញ្ចឹងដំណើរបុណ្យកុសលហ្នឹងក៏ទៅកម្មសុគតិភពទៅតាមបុណ្យកុសលរៀបចំអញ្ចឹងទៅហ្នឹងប៉ុន្តែអ្នកទាំងពីរហ្នឹងមានប្រវត្តិយ៉ាងណាតទៅមុខទៀតខ្ញុំកណាខ្ញុំបាននឹងសម្ដែងគេគុណម្ចាស់ជួយញាតិញោមបងប្អូនហើយក៏អាចដើម្បីថាទុកដល់កូនចៅអីស្ដាប់ទៅងាយយល់នៅក្នុងរឿងរ៉ាវដែលប្រព្រឹត្តទៅដោយអំណាចកម្មផលដែលជីវិតនេះគឺជាកម្មតាយាបជាអ្នកទទួលនៅមរតកអំពីកម្មគឺអំពើដែលខ្លួនបានធ្វើហើយនៅពេលដែលចុតិចាអំពីទេវលោកមកទាំងខោសកៈទេវបុត្រនឹងឯងក៏បានមកកើតជាកូនស្រីពេជ្ឈាចានឹងរឿងបាបតាមឲ្យផលម្ដងណាបាបនឹងបាបមកពីណាទៀត
បាបដែលຕົកកូនចោលតាមផ្លូវហ្នឹងណាអំពើដែលធ្វើឲ្យមិនបាត់ទេចាំឱកាសពេលវេលានឹងឲ្យផលណាឥឡូវឃើញទេតែរឿងបំដែលបានបំរើព្រះវិជ័យកពុទ្ធក៏បានឲ្យផលកើតក្នុងទេវលោកចុតិមកកើតជាមនុស្សក៏ពិតមែនប៉ុន្តែបាបនឹងវាជ្រៀតជ្រែកឲ្យមកកើតជាកូនស្រីពេជ្ឈាហើយនាងហ្នឹងដែលកាលដែលមានគួរហ្នឹងគិតទុកឲ្យស្រេចថាបើសិនជាអញកើតមកនឹងកូនអញហ្នឹងគឺកូនស្រីអញនឹងទុកចិញ្ចឹមបីបាច់ថែរក្សាដើម្បីប្រកបមុខរបរដូចជាអញដែរមានកម្រិតគិតអញ្ចឹងទុកកូនស្រីហើយបើសិនជាកើតមកកូនប្រុសអញមុខយកអញមុខទៅយកទៅកវែងចោលហើយគិតទុកឲ្យស្រេចអញ្ចឹងហើយដល់ទៅកើតមកគោសក់ទៀតប្រុសឲ្យច្បាស់ចេះមានទៅស្រឡាញ់អីប្រុសហ្នឹងមិនចូលចិត្តទេកើតមកបានតែមកផ្លេតហ្នឹងក៏បានយកទៅចោលនឹងកន្លែងគេចាក់សម្រាមចោលហើយហ្នឹងណាចោលហើយទៅណាក៏ទៅដែរស្លាប់ក៏ស្លាប់រស់ក៏រស់ដែរហ្នឹងនៅក្នុងនគរកៅសំពីទៀតហ្នឹងនគរកៅសំពីនៅអំពីខាងលិចពុទ្ធគយាពីខាងលិចក្រុងពរិណស័យហ្នឹងទៀតទៀតហ្នឹងក្នុងប្រទេសឥណ្ឌាសត្វថ្ងៃហ្នឹងពីពីមុនហ្នឹងមានឈ្មោះកៅសំពីក្នុងកាលនោះមានកៅសំពិកសិទ្ធិទៀតណាសិទ្ធិនៅក្នុងនគរកៅសំពីហ្នឹងគាត់មានភរិយារបស់គាត់ហើយភរិយាហ្នឹងក៏មានផ្ទៃពោះគ្រប់ខែហើយដែរដល់អញ្ចឹងលោកសិទ្ធិហ្នឹងគាត់បានធ្វើដំណើរទៅគាល់ព្រះរាជាក្នុងកាលនោះក៏បានជួបនឹងព្រាហ្មណ៍បរោហិតណាជួបនឹងព្រាហ្មណ៍បរោហិតព្រាហ្មណ៍បរោហិតនឹងចេះគុណគូទៀតចេះគុណគូទៅចេះគុណគូថាយីបើសិនជាអ្នកណាកើតក្នុងថ្ងៃនេះណាបើជាប្រុសហ្នឹងណាប្រកបជាបានទៅជាសិទ្ធិធំក្នុងនគរកៅសំពីនេះហើយអ្នកណាកើតថ្ងៃហ្នឹងគឺថាមានឫទ្ធិពេលវេលាល្អណាស់ហើយហ្នឹងគន់គូអញ្ចឹងសិទ្ធិបានស្ដាប់ឮអញ្ចឹងក៏ត្រូវធ្វើដំណើរទៅគាល់ព្រះរាជាគាត់នាំបារោះម្នាក់ទៅផងហ្នឹងគាត់ឲ្យបារោះម្នាក់ហ្នឹងត្រឡប់មកវិញចាំមើលភរិយារបស់គាត់នឹងឯងប្រសូតបុត្រចាំមើលថាបើកូនគាត់កើតថ្ងៃហ្នឹងគឺថាមុខបានជាសិទ្ធិធំណាស់គាត់ក៏ទៅគាល់ព្រះរាជាទៅដល់តែពេលជាប់កិច្ចការគាល់ព្រះរាជាត្រឡប់មកវិញកូនអត់ទាន់កើតទេដល់កូនអត់ទាន់កើតអញ្ចឹងហ្នឹងកន្លងមួយថ្ងៃមកហ្នឹងគាត់ក៏ឲ្យគេស្រាវជ្រាវមើលឲ្យស្រាវជ្រាវមើលតើម្សិលមិញហ្នឹងតើមានអ្នកណាកើតកូនក្នុងថ្ងៃហ្នឹងទេស្រាវជ្រាវរត់ទៅក្នុងកាលនោះក៏មានបរិសម្នាក់ដែលជាព្រាហ្មណ៍បរោហិតដែរណាទៀតបានរើសខោសុកុមារហ្នឹងដែលមានជាប់ឈ្មោះពីទេវតាមកហ្នឹងរើសខោសុកុមារដែលម្ដាយជាស្រីទេស្ចាយកទៅចោលហ្នឹងកើតចំថ្ងៃដែលហោរាគេទាយថាបានជាសិទ្ធិធំក្នុងនគរកៅសំពីហ្នឹងកើតចំថ្ងៃហ្នឹងហើយក៏រើសយកទៅចិញ្ចឹមទៅមានបានស្លាប់ឯណារើសយកទៅចិញ្ចឹមទៅលោកសិទ្ធិក្រុងកៅសំពីនឹងបានឲ្យគេសើបសួរដំណឹងសើបសួរទៅដឹងថា
ធ្វើសុបកម្មាហ្នឹងកើតថ្ងៃហ្នឹងកើតក្នុងថ្ងៃហ្នឹងដល់អញ្ចឹងគាត់ក៏ឲ្យទៅសុំសុំលោះអំពីព្រាមបារោហិតហ្នឹងសុំដើម្បីយកមកធ្វើជាកូនគាត់ទៅដឹងថាមិនមែនជាកូនបង្កើតទេហើយរឿងអាកំបាំងគាត់មិនប្រាប់ទេថាតើណាកើតក្នុងថ្ងៃហ្នឹងនឹងបានជាសិទ្ធិធំណារឿងអាកំបាំងហ្នឹងគាត់មិនប្រាប់អីទេគាត់ទៅសុំសុំនឹងព្រាមបារោហិតហ្នឹងក៏យល់មុខលោកសិទ្ធិមិនចង់ឲ្យដែរទេព្រោះខ្លួនឯងហ្នឹងក៏ខ្វាត់កូនលោកសិទ្ធិហ្នឹងសុខចិត្តពេញ1000កហបណៈទៀតដើម្បីបានខោសុខហ្នឹងយកមកចិញ្ចឹមពេញ1000កហបណៈយកមកបានខោសុខហ្នឹងបានណាឥឡូវចិញ្ចឹមចិញ្ចឹមទៅពេញចិត្តស្រឡាញ់អញ្ចឹងដើម្បីថាជាកូនអីអញ្ចឹងកុំឲ្យដឹងថាមិនមែនកូនបង្កើតអីអញ្ចឹងណាទុកជាកូនបង្កើតមកហើយបើសិនជាកូនយើងនឹងកើតមកជាស្រីយើងស្វាមគុំឲ្យជាប្តីប្រពន្ធគ្នាទៅម៉េចអាហ្នឹងហើយដល់ទៅពេលគាត់កើតកូនបង្កើតគាត់មកប្រុសដែរក្រំតែគាត់កើតកូនបង្កើតគាត់មកបានមួយថ្ងៃពីរថ្ងៃគាត់មានគំនិតគិតចង់សម្លាប់ខោសុបហ่ะຕົកម្បានទេតែຕົកទៅកូននឹងប្រកាសជាបានធ្វើជាសិទ្ធិធំហើយកូនយើងនឹងវាសិទ្ធិអីទៅវាមិនសិទ្ធិតូចទេហើយអញ្ចឹងត្រូវសម្លាប់ខោសុបកបាហ្នឹងណាដល់អញ្ចឹងគាត់ក៏បានឲ្យអ្នកបំរើនឹងឯងយកខោសុបហ្នឹងទៅទុកនឹងផ្លូវរទេះនៅពេលយប់ទុកចោលផ្លូវរទេះទៅរុំសពុតអីជ្រូកបួដាក់កណ្ដាលផ្លូវរទេះហើយផ្លូវរទេះហ្នឹងតែតែព្រលឹមស្រាងស្រាងហ្នឹងគឺឈ្មោះរទេះរាប់រួយហើយបមិនតាន់ទាំងស្រាងផងណាទៀតមិនតាន់ទាំងស្រាងផងហ្នឹងនៅល្ងឹតឡើយអ្នករទេះគេបរទេះហើយដល់មុខទៅគេជន់ងាប់ហើយមិនកោជន់ទៅរទេះកិនងាប់ទៅទុកផ្លូវកង់រទេះហ្នឹងហ្នឹងហើយដល់ទៅពេលឈ្មោះរទេះបោះមកមែនទេនៅល្ងិតស្ទងស្ទងអញ្ចឹងស្រាប់តែគោដែលនាំភូមិរទេះហ្នឹងមកដល់ហ្នឹងស្រាប់តែទឹកងក់អត់ទៅអត់ទៅទៀតទោះជាវាយទោះជាដេញយ៉ាងណាក៏រទេះគោគោហ្នឹងវាអត់ទៅទុកជ្រែងជើង8ទេខ្លាំងដល់តែប៉ុណ្ណឹងហ្នឹងអញ្ចឹងអ្នករទេះហ្នឹងឆ្ងល់មានហេតុការអីវាមិនដែរអញ្ចឹងខំចម្លងមើលទៅឃើញស្ទងស្ទងម្ដុំម្ដុំដូចគួរឈើអីចេះគោហ្នឹងវាខ្លាចក៏អុចភ្លើងទៅមើលឃើញកូនក្មេងហ្នឹងកុមារហ្នឹងណាអញ្ចឹងក៏រើសយកមកចិញ្ចឹមទៅសិទ្ធីឲ្យយកទៅអញ្ចឹងឯងសើបមើលទៀតងាប់ហើយនៅសើបមើលទៅដឹងតែមិនទាន់ងាប់ឈ្មោះរទេះហ្នឹងគេរើសយកទៅចិញ្ចឹមឲ្យយកប្រាក់1000កហបណៈហ្នឹងទៅលាស់យកមកទៀតណាអស់ប្រហែល1000បាត់ហ្នឹង2000ណាហើយទៅលាស់យកមកចាំយកមកហ្នឹងមិនបានប្រហែលថ្ងៃទេនិករោវិធីដើម្បីសម្លាប់និករោវិធីដើម្បីសម្លាប់ហ្នឹងចឹងនឹកទៅក្រោយមកហ្នឹងក៏ឲ្យគេយកខោសុបកមាហ្នឹងណាទៅដាក់ចោលក្នុងព្រៃខ្មោចនៅឃើញថាក្មេងប្រពន្ធហ្នឹងវាខ្លាចទៅវាអត់បាយអត់ទឹកអត់ទឹកដោះអីមកតែស្លាប់ហើយមានរឿងអីរស់ទៀតព្រៃខ្មោចហ្នឹងងាយមនុស្សណាហ៊ានចូលទៅក្នុងព្រៃខ្មោចក៏ទុកចោលទៅឲ្យគេយកទៅទីយប់ល្ងាចហ្នឹងទុកចោលទៅតែលឹមឡើងអ្នកកង្វែលពពេដេញពពេទៅដេញទៅក្បែរព្រៃខ្មោចហ្នឹងស្រាប់តែមានពពេមេមួយហ្នឹងទៀតបែកពីភូមិទៅដើរចូលក្នុងព្រៃខ្មោចសំដៅខោសុបកមា
្នឹងស្រាប់តែដើរទៅដល់ទៅដាក់ដោះឲ្យខោសុបកម្មាបើទៅពេលហ្នឹងវាអញ្ចឹងទៀតណាឲ្យខោសុបហ្នឹងបើដោះខ្លួនឯងជាប្រពេហ្នឹងហើយតរួចទៅក៏ហួសទៅចូលក្នុងភូមិវិញទៅអ្នកកង្វែលហ្នឹងក៏ចាប់ផ្លឹកនឹកឆ្ងល់ដែរចង់ទៅតាមហើយបើនៅឃើញប្រពេហ្នឹងមកវិញក៏ហីទៅដល់តែដេញប្រពេមកវិញឃើញមេប្រពេហ្នឹងទៅទៀតឆ្ងល់ដែរម្ដងនេះមេប្រពេហ្នឹងទៅធ្វើអីក៏ដើរទៅតាមមើលទៅក៏ឃើញទេរក់ហ្នឹងអញ្ចឹងរើសយកមកចិញ្ចឹមរើសយកទៅចិញ្ចឹមហើយលោកសិទ្ធិក៏សើបមើលទៅដឹងរឿងហ្នឹងទៀតដឹងរឿងហ្នឹងទៀត1000ទៀតណា1000ទៀតណាឲ្យទៅលាស់យកមកចិញ្ចឹមម្ដងទៀតចិញ្ចឹមហ្នឹងចិញ្ចឹមរោគវិធីដើម្បីសម្លាប់ឲ្យស្លាប់ណាហ្នឹងអញ្ចឹងលើក្រោយហ្នឹងលើក្រោយហ្នឹងក៏ឲ្យគេយកទៅដាក់នៅនឹងក្រោលគោតែគោចូលទៅវាជន់ងាប់ហើយអញ្ចឹងដាក់នឹងក្រោលគោអញ្ចឹងទៅគោតែកាលណាប្រលុបប្រលុបគេដេញចូលក្រោលហ្នឹងណាគាត់យកទៅដាក់មុនឲ្យស្រេចវិធីដើម្បីឲ្យស្លាប់ហ្នឹងអញ្ចឹងមានអីទាំងគោពីដើមគោច្រើនច្រើនរាប់រយមានគោបាណាមេភូងណាមេភូងហ្នឹងគឺសត្វតែមានប្រដាប់គ្រឿងល្អល្អបាញ់ដល់គ្រឿងក៏អូបណាមេភូងហ្នឹងមានកម្លាំងខ្លាំងជាងកូនភូងមេភូងហ្នឹងកណាគុណចាស់ស្ដាប់ស្ដាប់រឿងអញ្ចឹងមិនធុញទេណីខ្លាញ់មិនបានស្ដាប់ធัวអាអីនៅវែងទៀតណានៅវែងទៀតទៀតអញ្ចឹងខ្ញុំក៏ដាក់សម្បត្តិសម្ដែងទុកណាឲ្យកូនចៅតូចតាចអីស្ដាប់ទៅបានយល់រឿងជីវិតហ្នឹងទៅជាឧបនិស្ស័យល្អមិនមិនហ្នឹងខ្សែអត់អស់មិនដឹងដល់កន្លែងណាភ្លេចមើលណាណែអញ្ចឹងប្រហែលដងហើយដែលឲ្យយកកូនហ្នឹងទៅទៅសម្លាប់ហ្នឹងទៀតរាប់មើលប្រហែលដងអ่ะទី1គឺម្ដាយអាហ្នឹងចាប់ពីនឹងមក1ណាម្ដាយយកទៅចោលក្នុងកំដួសម្រាមទី2យកទៅដាក់នឹងផ្លូវរតេះបានអ្នករតេះជួយទី3យកទៅដាក់នឹងព្រៃខ្មោចបានមេប្រពេហើយនឹងអ្នកកងវាលប្រពេនឹងជួយទី4យកទៅដាក់នៅនឹងក្រោលគោអញ្ចឹងណាទេណានឹងដាក់នឹងក្រោលគោនឹងគោភូងនឹងមេបាគោនឹងណាមេគោភូងនឹងក៏ការពីទៅរហូតដល់នាយកងវាលគោនឹងយកមកចិញ្ចឹមលោកសិទ្ធិតាមដានដឹងទៅលាស់1000មកទៀតហើយជាធម្មតាមនុស្សដែលត្រូវការលុយហើយកូននឹងវាមានតែកូនបង្កើតអីហើយបាន1000អញ្ចឹងព្រមហើយ1000មិនមែនតិចទេណាច្រើនជាង1000ដុល្លារណាទេ1000ណាយើងគិតមើលក្នុងមួយកហបណៈមានតម្លៃស្មើនឹងមាសដែលមាសនឹងទម្ងន់ស្មើនឹងទម្ងន់80គ្រាប់ស្រូវគ្រាប់ស្រូវ80គ្រាប់ឲ្យយកទៅថ្លឹងប៉ុណ្ណាមាសទម្ងន់ស្មើនឹងប៉ុណ្ណឹងអានឹងមួយកហបណៈហើយដល់ទៅ80កហបណៈអើឲ្យ80កហបណៈអី80គ្រាប់ស្រូវមួយកហបណៈ1000កហបណៈហ្នឹងអញ្ចឹងដល់អញ្ចឹងលើកទី5គាត់ថាម្ដងនេះកុំឲ្យប្របាកច្រើនយកទៅចោលក្នុងជ្រោះហ្មងណាជ្រោះភ្នំជ្រៅតលាក់ទៅវាងាប់ហើយមិនអញ្ចឹងទេណោះហ្នឹងប៉ុន្តែវាមានងាប់ពីណាពីព្រោះជ្រោះហ្នឹងគឺ
ណែជាងតម្បាញជាងតម្បាញហ្នឹងគាត់តែងតែយកកំតិចអំបោះយកទៅចាក់ចោលជ្រោះហ្នឹងដែរហើយចាក់ចោលជាច្រើនខែច្រើនថ្ងៃមកអើវាគោវាគោទៅទុនមានអីហើយកូនតូចចម្លាក់ទៅគាត់ទៅតែដុតនឹងកំតិចអំបោះហ្នឹងមានងត់អីនៅហ្នឹងទៅនៅនឹងទៅយំស្រែកអេសអាសនៅក្នុងជ្រោះហ្នឹងអញ្ចឹងទៅអ្នកដែលដើររួបោចវួររួឆ្នាំមករួវើផងរួឆ្នាំផងរួរួយណៃណៃអីមិនបានចង់ទៅសសីសសីតាមជ្រោះហ្នឹងឃើញកូនហ្នឹងឮសំឡេងយំផ្លែកដែរក្នុងជ្រោះជ្រៅអញ្ចឹងចិត្តខំចោះទៅចោះទៅក៏បានឃើញកូនតូចហ្នឹងខោសពប្រមាណហ្នឹងក៏រើសយកមកចិញ្ចឹមទៀតទៅអត់ងាប់ទេហ្នឹងហើយប្រកាសណាកូនចាស់ជ្រាបតែមិនបានមិនងាប់ទេអស់អញ្ចឹងបែកងាប់តាំងពីចោលនឹងសម្រាមម្លេះមើលទៅឲ្យយ៉ាងបើគេរើសយកមកចិញ្ចឹមដាក់នឹងផ្លូវអត់ទេមុខតែមិនរស់ហើយរឿងអីបានជាមិនងាប់អញ្ចឹងមកពីអីមកអំពីបន់អីបន់កន្លែងណាបន់បំរើព្រះសេចក្ដីកពុទ្ធណៃបំរើហ្នឹងធំណាស់ហើយបំរើហ្នឹងមិនមែនក្នុងជាតិជាមនុស្សផងក្នុងកំណើតជាសត្វទេរឆានផងណាបន់ហ្នឹងតាមជួយដល់តែប៉ុណ្ណឹងណាហើយរឿងអីដែរចេះតែចង់ឲ្យម្ដាយលោកជាថៃហ្នឹងចង់ឲ្យតែឲ្យស្លាប់ហ្នឹងអាម្ដាយបង្កើតក៏ចង់ឲ្យស្លាប់លោកជាថៃឪពុកចិញ្ចឹមហ្នឹងក៏ចង់ឲ្យងាប់ហ្នឹងមកពីអីបាបកម្មកន្លែងណានឹងអញ្ចឹងឯងរឿងហ្នឹងឃើញទេបាបកម្មទៅតាមផ្ដន់ទេអញ្ចឹងទុកកូនចោលហ្នឹងបាបហើយហ្នឹងទុកកូនចោលទោះបីមិនមានចេតនាសម្លាប់ត្រង់ដឹងតែទុកទៅវាងាប់ឯងមិនអញ្ចឹងឯទេណារហូតដល់ទៅកូនហ្នឹងងាប់មែនណាហ្នឹងហើយមើលប៉ុន្តែបើកុំតែបានបន់ចេតជួយការពារណាត្រូវកម្មពីវរៈនឹងស្លាប់បណ្ណាបណៃឥឡូវក្រណបានទៅកើតជាឆ្កែមួយជាតិនឹងបន់សម្បើមណាស់ជួយព្រះវិជ័យកពុទ្ធបំរើព្រះវិជ័យកពុទ្ធបន់ធំណាស់បានទៅកើតជាទេវតាចុតិមកជាមនុស្សដែលត្រូវម្ដាយនឹងឪពុកចិញ្ចឹមយកទៅសម្លាប់នឹងគឺថាបន់នឹងជួយការពារមិនឲ្យស្លាប់ទៅទៀតអីបានថារឿងហ្នឹងយើងធ្លាប់ធ្វើបាបក៏ធ្លាប់ហើយប៉ុន្តែយើងធ្វើបន់ឲ្យច្រើនទៅបានបន់ហ្នឹងវាជួយការពារពីយន្តរាយក្នុងជីវិតរបស់យើងហ្នឹងលើកទី5ក៏មិនងាប់លើកទី6ងាប់ទេហើយលើកទី6ហ្នឹងវាមានរឿងគួរឲ្យអាណិតលោកសិទ្ធិកម្មពីលោកសិទ្ធិហ្នឹងទៀតកម្មពីយ៉ាងម៉េចខោសពកម្មាហ្នឹង5លើកហ្នឹងមិនមែនប្រមាណថ្ងៃម្ដងអីទេណាយូរយូរដែរណាដែលលោកសិទ្ធិគាត់លួសគេ1000កហបណៈមកអញ្ចឹងគាត់នឹកស្ដាយលុយគាត់ដែរអស់1000អញ្ចឹងចាំបន្តិចសិនចុះយ៉ែនឹងបន់របស់ខោសពផងសម្រាប់តែនឹកឃើញយកទៅសម្លាប់ម្ដងមួយឆ្នាំអីណោះអញ្ចឹងមួយឆ្នាំអីអញ្ចឹងទៅរហូតដល់ខោសពនឹង5 6ឆ្នាំម្ដងហ្នឹងគាត់នឹកឃើញថាយកតែឲ្យនៃស្មូនឆ្នាំងដុតតែហ្មងហ្នឹងយកតែឲ្យនៃស្មូនឆ្នាំងដុតទៅណាវាមិនងាប់ហើយអញ្ចឹងពេលដែលនៃស្មូនឆ្នាំងហ្នឹងមកលេងលោកសិទ្ធិស្មូនឆ្នាំងហ្នឹងក៏ជាកម្មករលោកសិទ្ធិហ្នឹងអ្នកបម្រើលោកសិទ្ធិហ្នឹងដុតឆ្នាំងនៅឆ្ងាយពីផ្ទះភូមិគាត់ហ្នឹងមើលកន្លែងណាដីល្អអីដើម្បីធ្វើឆ្នាំងបានហ្នឹងធ្វើជាឡដុតឆ្នាំងទៅ
រោប្រារោកាអីជូនលោកសិទ្ធិទៅហើយមកលេងលោកសិទ្ធិយកចានយកឆ្នាំងយកអីអីដែលដុតបានល្អល្អមកជូនលោកសិទ្ធិលោកសិទ្ធិហ្នឹងក៏ខិតប្រាប់ខិតប្រាប់ថាណែថ្ងៃក្រោយណាបើសិនជាយើងប្រើកូនយើងឲ្យទៅណាខ្ចីចានខ្ចីឆ្នាំងអីហ្នឹងបើលឺសូរតែខ្ចីចានខ្ចីឆ្នាំងហ្នឹងអ្នកឯងហ្នឹងចាប់កូនហ្នឹងដុតតែហ្មងទៅអានឹងយើងវាគ្មានត្រូវការទៅយកឆ្នាំងចានអីហ្នឹងមកប្រើប្រាស់ទេអានេះគ្រាន់តែយើងប្រើប្រើទៅណាអ្នកឯងដឹងអញ្ចឹងដឹងអញ្ចឹងចាប់ដុតហ្មងថ្ងៃក្រោយហ្នឹងបានឱកាសពេលវេលាគាត់ក៏ប្រើខោសប់ហ្នឹងកូនហៅកូនអញ្ចឹងខោសប់ហ្នឹងក៏ដឹងថាឪហ្នឹងជាឪពុកបង្កើតអញ្ចឹងទៅព្រោះមានដឹងអីកើតមកម៉ែយកចោលហើយហើយប្រហែលថ្ងៃហ្នឹងលោកចិត្តឯងចាំរហូតមកបាទទុកណែកូនកូនឯងណាមើលទៅណែកន្លែងពូថ្មូនឆ្នាំងហ្នឹងទៅហើយទៅប្រាប់គាត់ថាទុកត្រូវការចាំឆ្នាំងឲ្យគាត់ហ្នឹងនាំចាំឆ្នាំងមកកូនឯងគ្រាន់តែទៅប្រាប់បានហើយហើយមកវិញមកបាទទុកហ្នឹងកោសប់ហ្នឹងក៏ធ្លាប់ទៅស្គាល់កន្លែងដុតឆ្នាំងដុតអីហ្នឹងដែរធ្លាប់តាមឪពុកចិនហ្នឹងសិទ្ធិក្នុងក្រុងកៅចំពីហ្នឹងដែលទៅមើលកន្លែងដុតឆ្នាំងដុតអីធ្លាប់ទៅតាមទៅអីស្គាល់ហ្នឹងណាម្ដងនេះគាត់មិនទៅឲ្យកោសប់ហ្នឹងទៅតែឯងនៅពេលដែលទទួលពាក្យរបស់ឪពុកហ្នឹងមកប្រៃព្រៀនទៀតធម្មាខំឧស្សាហ៍ណាធ្វើកិច្ចការងារឪពុកប្រើមិនមានប្រកែកឬក៏មុខកញ្ញូវកញ្ញូវអីទេស្ដាប់បង្កប់ណាវាតោះតែឪពុកនឹងឯងតែមិនពេញចិត្តចង់ឲ្យនៅរស់ក្រៃលោធំទៅបានជាសិទ្ធិធំលើកូនគាត់នោះបើកូនគាត់ស្រីមានអីឥឡូវកូនគាត់ប្រុសដែរគ្រាន់តែចេញផុតពីផ្ទះមកវាជួបប្អូនប្អូនជាកូនសិទ្ធិបង្កើតណាប្អូននឹងកំពុងតែលេងលបែងលេងបោះអង្គញ់អីចឹងទៅហើយលេងដាក់លុយហើយគេធំធំគ្រាន់គេលេងឈ្នះអីឯងជាតូចអស់លុយលេងអស់លុយលេងចាញ់អស់លុយចិត្តចង់តែលេងដល់តែឃើញបងមកអញ្ចឹងពឹងបងណាពឹងបងបងជួយលេងជួយលេងកូនខ្ញុំខ្ញុំចាញ់ប្រាក់អស់ហើយទេបងអូនបងប្រញាប់ទៅណែកន្លែងពូដុតឆ្នាំងទុកប្រើបងទៅទេទៅមិនបានទេបងជួយលេងខ្ញុំប្រកែកចុះប្រកែកដល់អូនថាបើអញ្ចឹងបងឯងនៅលេងខ្ញុំទៅជំនួសបងបងហ្នឹងក៏គោរពប្អូនដែរហើយកិច្ចការងារហ្នឹងបើប្អូនទៅប្រាប់ជំនួសហើយក៏បានផ្ដាំពាក្យទៅណាថាទុកសុំជ័យចានឆ្នាំងយកមកធ្វើកិច្ចការងារអីចឹងណាឲ្យលោកពូឆ្នាំងនាំមកហើយប្អូនឯងឆាប់មកវិញណាបងនៅលេងហើយបងហ្នឹងប្រកែកលេងធំក្រាន់ហ្នឹងប្រកែកលេងអូនហ្នឹងទៅល្មិចល្មិចញាតិញោមជ្រាបហើយណោះណាជម្រាបបន្តិចតាលោកពូទុកឲ្យចៃចានឆ្នាំឲ្យពូយកទៅចឹងណាចឹងតែក្មួយឯងដើរមកអញ្ចឹងហត់នឿយហើយនៅលេងពូបន្តិចសិនទៅមានចំណែកចំណប់អីហុចឲ្យទៅឯនោះពងដាក់ភ្លើងឲ្យស្រួលល្អតែមើលតែកូនសិទ្ធិភ្លេចខ្លួនចាប់បោះទៀតហើយតើចាប់បោះលើកនេះមានអ្នកណាជួយដោយខុសសពអត់ទេចាប់បោះក្នុងគំនួភ្លើងអស់ដុតឆ្នាំងទៀតចូលទៅវាងាប់ប៉ះងាប់ទៅងាប់មែនទៅ
បើសិនជាខោសុបតែលេបែបមានរឿងអីអីផ្សេងផ្សេងណាតែនេះវាមិនមែនខោសុបងាប់មែនទៅងាប់កូនសេដ្ឋីបង្កើតទៅងាប់ទៅហើយបងខោសុបហ្នឹងនៅចាំយូរពេកប្រលប់ប្រលប់ទៅភ័យមិនដឹងយ៉ាងម៉េចទេក៏បានមកដល់ផ្ទះមកដល់ផ្ទះសេដ្ឋីស្រឡាញ់កាំងហ៎ពីមិនក៏មិនងាប់ទៀតហើយលើកនេះហើយសួរម៉េចកូនឯទៅណែប្រាប់លោកពូស្មូនឆ្នាំហើយបាទទុកខ្ញុំអត់បានទៅទេណែប្អូនរាប់ទៅជំនួសឲ្យខ្ញុំនៅលេងកូនជួសឥឡូវខ្ញុំបានឈ្នះឲ្យប្អូនចាំប្អូនអត់ឃើញមកវិញអីហ្នឹងក្រាន់តែលឺប៉ុណ្ណឹងយ៉ាងម៉េចទៀតដែលស្រឡាញ់កូនបង្កើតណាស់ណាចង់ស្លាប់គេស្លាប់ឯងដើម្បីកូនឯងឥឡូវក្រាន់តែលឺតែកូននឹងទៅប៉ុណ្ណឹងដឹងរឿងបាត់ហើយដឹងរឿងបាត់ហើយដល់អញ្ចឹងគាត់លួចយំតែលួចយំឲ្យខោសប់ដឹងឯងយំសោកតែគាត់ទាំងឯងរីងរៃទៅចាប់ផ្ដើមមានជំងឺពីនឹងមកលោកសេដ្ឋីហ្នឹងឈឺរីងរៃទៅហ្នឹងនៅពេលហ្នឹងគាត់ក៏មិនដឹងជាបានកូនបង្កើតអីណាទៀតក៏គាត់ចេះតែចិញ្ចឹមខោសប់ហ្នឹងទុកទៅដោយចាត់ថាជាកូនបង្កើតរបស់គាត់ហ្នឹងក៏ចេះតែចិញ្ចឹមទៅប៉ុន្តែនៅក្នុងគំនិតនៅតែចង់សម្រាប់ខោសប់សិទ្ធិហ្នឹងខោសប់ប្រមាណហ្នឹងនៅដល់តែមានរឿងអញ្ចឹងដឹកឃើញថាបើកុំតែអាខោសប់ហ្នឹងក៏អីកូនអញងប់ទេវិញទៅឃើញអញ្ចឹងទៅទៀតវិញមិនដឹងថារឿងហ្នឹងមកពីខ្លួនឯងទេបាបកម្មខ្លួនឯងចង់សម្រាប់គេនោះរហូតដល់តែសម្រាប់កូនខ្លួនឯងហើយនៅមិនដឹងខ្លួនទៀតណានៅតែអញ្ចឹងប៉ុន្តែទុកប្រើសិននៅព្រោះស្រួលប្រើកូនហ្នឹងស្រួលប្រើណាអូសុបនឹងឧស្សាហ៍កិច្ចការងារប៉ុន្តែអត់ឲ្យរៀនអសរទេវាស្អប់ពីក្នុងមកមិនគិតគូឲ្យរៀនលេខរៀនអសរគ្រូអាចារ្យអីពីដើមមិនសូវសបោគ្រូណាដល់តែបញ្ជូនលុយកាក់អីទៅរៀនឆ្ងាយឆ្ងាយឥឡូវមានចង់ឲ្យទៅណាឲ្យនៅបំរើមានបានរៀនអសរមានបានចេះដឹងអីណាទុកប្រើខោសុបនឹងរហូតដល់ទៅពេញកំឡោះអាយុ6 7 10កំឡោះហើយណាហ្នឹងអញ្ចឹងឯងដឹងអីតិចដល់ពេលធំទៅសម្រាប់ឯងយកស្រាប់ទៅសិទ្ធិទៅភ័យដល់ពេលធំទៅធំទៅភ័យម្ដងនេះរមមជ្ឈបាយឲ្យខោសុបនេះស្រាប់ដល់ឲ្យបានហ្នឹងគាត់មានសម្លាញ់គាត់ជាអ្នកធ្វើការយាមល្បាតនៅព្រំបន្ទល់ដែនជាអ្នកកងការពារណាអញ្ចឹងទៅគាត់ក៏គិតឲ្យគេសម្លាប់គាត់នឹងឯងសម្លាប់ខោសុបនឹងឥឡូវវាឈប់ប្រមាឥឡូវវាឡើងយុវជនឡើងកំឡោះអីអស់ហ្នឹងអញ្ចឹងទៅគាត់ចង់ឲ្យអ្នកធ្វើការនៅឯទួលដែនណាអ្នកយាមព្រំបន្ទល់ដែនហ្នឹងសម្លាប់ដោយសម្លាប់នឹងសត្រាវុធអញ្ចឹងទៅគាត់មិនបានជួបផ្ដាំផ្ញើអីដោយមាត់ជាមួយអ្នកនៅនឹងទួលដែននឹងដូចជាមួយនឹងស្មូនឆ្នាំទេម្ដងនេះគាត់សរសេរអសរទៅសរសេរនឹងក្រដាស់មួយដាក់ថាបើឃើញយុវជននេះណាមេនុកនេះដែលកាន់សម្បត្តិនឹងទៅណាទៅដល់ស្មើណាសូមឲ្យអ្នកឯងសម្លាប់វាស្មើនឹងចោលក្នុងព្រៃនឹងទៅណាសម្លាប់ទៅអ្នកកម្មសម្បត្តិនឹងរួចសរសេរក្នុងក្រដាស់អីសញ្ញេសិទ្ធិក្រុងកៅសំពីអីស្រួលបួលទៅក៏បានយកទៅចងនឹងជាយកម៉ាចងនឹងជាយកម៉ាឲ្យខោសុកនឹងនាំយកសម្បត្តិនឹងទៅ
ចងប្រយ័ត្នប្រយែងកុំឲ្យគេឃើញក្រែងលោកមានអារាសុំមើលសុំមើលទៅវាបែកកាយណាឥឡូវចងឲ្យជាប់ឲ្យខោសឹកនឹងក្តាប់តាការសម្ងាត់ណាកូនកូនសម្លាញ់បីដាលួងលោមណាលួងលោមឲ្យទៅងប់ណាលួងលោមណាហ្នឹងហើយទៅដល់កន្លែងហ្នឹងហើយគេថាកូនឲ្យទៅហើយទីកន្លែងហ្នឹងអានថាខោសឹកហ្នឹងក៏ធ្លាប់ស្គាល់ដែរព្រោះធ្លាប់នៅជាប់ជាមួយឪពុកណាហ្នឹងធ្លាប់នៅជាប់តែងតែបានទៅម្ដងអីចឹងដឹងកន្លែងហ្នឹងឥឡូវធំហើយហ្នឹងទៅខ្លួនឯងប៉ុន្តែដំណើរផ្លូវហ្នឹងទៅមួយថ្ងៃអត់ដល់ទេណាឲ្យដើរហ្នឹងដើរមួយថ្ងៃអត់ដល់លេងតែប៉ុណ្ណឹងផ្ដាំថាខ្លួនឯងធ្វើដំណើរមួយថ្ងៃមិនដល់ទេប៉ុន្តែខំជ្រោតដំណើរទៅល្ងាចអីបន្តិចហ្នឹងគឺថានៅតាមផ្លូវហ្នឹងណែសិទ្ធិដែលជាសម្លាញ់បីដាហ្នឹងណាខ្លួនឯងចូលទៅសុំសម្ណាក់ទៅប្រាប់ថាបីដាសិទ្ធិក្រុងកៅសំពីហ្នឹងអញ្ចឹងទៅលោកសិទ្ធិហ្នឹងជាសម្លាញ់របស់ឪពុកហ្នឹងណាគឺរាប់អានកូនហើយព្រោះកូនហ្នឹងគឺថាជាកូនរបស់ពុកអញ្ចឹងគឺថាសុំសម្ណាក់នៅមួយយប់ពលឹមឡើងចាំកូនហ្នឹងធ្វើដំណើរបន្តទៅទៀតហ្នឹងហើយខោសប់ហ្នឹងបានស្ដាប់តម្បូរមានឪពុកតាគ្រប់អញ្ចឹងក៏បានទទួលយកនៅបាយទឹកមហូបអាហារអីអំពីក្រុមគ្រួសារលោកសិទ្ធិហ្នឹងវិច្ខ្ចប់ធ្វើដំណើរទៅបរិភោគថ្ងៃត្រង់ដល់មកពេលហ្នឹងអាំងតែល្ងាចទៅតែលោកសិទ្ធិហ្នឹងមានសល់សំណល់អាហារអីឬក៏បើគេទទួលស្គាល់ជាកូនលោកសិទ្ធិអីហ្នឹងគឺឲ្យបរិភោគល្អត្រឹមត្រូវហើយអញ្ចឹងក៏មិនចាំបាច់ទុកដាក់អីបានតែមកពេលថ្ងៃត្រង់ហ្នឹងទៅហ่ะដល់ល្ងាចក៏បានដល់ផ្ទះលោកសិទ្ធិហ្នឹងឈ្មោះថាគាមិកសិទ្ធិទាំងគេនីកសិទ្ធិហ្នឹងនៅពាក់កណ្ដាលផ្លូវទៅដល់ព្រំប្រទល់ដែរណាទៅដល់ក៏ជម្រាបសួរលោកសិទ្ធិត្រឹមត្រូវអីមានបែបបត់ល្អសភាពរៀបសារតាមឧបនិស្ស័យដែលធ្លាប់បំរើព្រះតេជគពុទ្ធមកអញ្ចឹងទៅថាខ្ញុំហ្នឹងគឺជាកូនរបស់សិទ្ធិក្រុងកៅសំពីបេតាខ្ញុំហ្នឹងជាកៅសំពីកសិទ្ធិអូអញ្ចឹងល្អហើយមកថាក្មួយប្រុសអីអីណាទៅជាកូនសិទ្ធិគឺសិទ្ធិគ្នាគាត់ហ្នឹងឆ្លាញ់រាប់អានហើយឲ្យគេនាំទៅងូតទឹកឲ្យអ្នកបំរើអីហ្នឹងបង្ហាញស្រះទឹកអីចឹងមានបាយទឹកបរិភោគអីចឹងទៅរួចទៅក៏បានឲ្យទៅសម្រាកនៅក្នុងបន្ទប់និយាយអំពីអ្នកបំរើហ្នឹងណាទៀតអ្នកបំរើហ្នឹងមើលទៅឃើញខោសប់កំឡោះហ្នឹងហើយទៅពិចារណាអ្នកនាងម្ចាស់ដែលជាកូនកមុំសិទ្ធិនឹងពិចារណាទៅដូចសំគ្នាយ៉ាអ្នកបំរើទេប៉ុន្តែចេះណាខ្សែសំគុំគូអីចឹងទៅយេនាងម្ចាស់យើងនឹងសំនឹងអ្នកកំឡោះនេះដល់ហើយណោះតែអញ្ចឹងទៅនឹងពេលយប់អញ្ចឹងក៏បានទៅខ្សិតប្រាប់ណាអ្នកនាងម្ចាស់កូនកមុំលោកសិទ្ធិនឹងអ្នកម្ចាស់ណែមានអ្នកកំឡោះធ្វើដំណើរថ្ងៃវល់ល្ងាចមកណាបានបាយទឹកអីហើយនៅសំណាក់មកយកជាមួយបៃតារបស់អ្នកនាងម្ចាស់មើលទៅដូចសំស្អាតស្រស់ហើយនាងឯនោះគ្រាន់តែលឺប៉ុណ្ណឹងទេ
ទីដូចជានៅមិនសុខដែរចង់មើលដែរបើពួកនាងនាងហ្នឹងអួតដល់ម្លឹងឯងចង់ទៅមើលដែរមើលហើយចង់ទៅមើលអ្នកកំឡោះហ្នឹងមកហ្នឹងមិនមែនមកអីតតុងតតាំងអីទេណាដឹងថាគេសំងំអីចឹងហើយលួបលួបមកដែរលួបលួបបើកទ្វារមកលួបមើលលួបមើលចឹងទៅលួបមើលក៏ឃើញខោសົບហ្នឹងកំពុងតែលងលក់អស់កម្លាំងមួយថ្ងៃដើរមកអញ្ចឹងហើយកូនកំមសិទ្ធិហ្នឹងទៅលួបមើលកូនកឡោះអញ្ចឹងអាមិនដែរចឹងលួបមើលណាហើយដល់ទៅដើរមើលឃើញអញ្ចឹងទៅមានចិត្តអាណិតណាមុនដបងអាណិតអាណិតទៅចេះតែមើលទៀតមើលទៀតតែមើលច្រើនដងទៅអាណិតបុកណាអាណិតចូលឆ្លាញ់ណាអញ្ចឹងអបនិស័យខ្សែផ្សំសពគ្រប់មកអញ្ចឹងមិនដែលធ្លាប់ស្គាល់ធ្លាប់ដឹងអីសោះចេះស្រឡាញ់កើតដែរហេតុអីបានជាស្រឡាញ់ចឹងញាតិញោមទាយត្រូវទេណាគូប្រេងយ៉ាងម៉េចទៅប្រពន្ធពីជាតិមុនហ្នឹងណាកាលដែរមកនៅជាមួយលោកសិទ្ធិបានសិទ្ធិប្រទៀនបាយមករបបម្នាក់ហ្នឹងហើយនាងប្រពន្ធហ្នឹងឯងដែលចែកពាក្យកណ្ដាលឲ្យប្តីហ្នឹងណាហើយនៅបំរើលោកសិទ្ធិដែលប្តីងាប់ទៅបំរើព្រះវិជ័យកពុទ្ធអីហ្នឹងទៅកម្មទេវលោកចកតិមកបនកសលគេមានបកើតលោកសិទ្ធិហ្នឹងឲ្យមានតាគិតយកទៅសម្លាប់បើខ្លួនឯងមានគិតទុកឲ្យកូនស្លាប់ឯណានៅជាកូនកម្មលោកសិទ្ធិយ៉ាងស្ដុកស្ដំរុងរឿងអញ្ចឹងទៅហ្នឹងអញ្ចឹងណាឧបនិស័យមានអញ្ចឹងដល់តែមានអញ្ចឹងទៅសម្លឹងមើលមើលទៅស្រាប់តែទៅចំអាជាយកម៉ាណោះទៅសឡោះទៅទៅមើលត្រង់កន្លែងជាយកម៉ាហ្នឹងទៅទឹកទឹកឃើញលមូលមូនស្អីអ្នកម្លោះហ្នឹងមានស្អីជាយកម៉ាណោះលួបលួបទៅស្រាយយកមកមើលទៀតដល់តែស្រាយមើលទៅបានដឹងយីគេប្រើឲ្យគាត់ទៅស្លាប់តាអានត្រូវតែជួយគាត់ឲ្យនឹងអញត្រូវតែជួយគាត់ណាដែលមិនចេះអសល់ទាំងគេសរសេរគេសរសេរដាក់ឲ្យខ្លួនឯងទៅងប់ក៏មិនដឹងមិនទាំងបានបើកមើលផងវាអត់ចេះអសល់មើលទៅក៏មិនដឹងអីដដែលនឹងបានថារឿងមិនចេះអសល់ហ្នឹងយ៉ាប់ហ่าរឿងមិនចេះអសល់ហ្នឹងយ៉ាប់មែនទេណាហើយញាតិញោមបងប្អូនចេះអសល់អញ្ចឹងភាសាខ្មែរក៏ស្ដាប់ធัวបានហើយអាចដើម្បីមើលសិភៅធัวអីក៏បានវាស្រួលជាងមិនចេះតែញាតិញោមបងប្អូនមកនៅប្រទេសអូស្ត្រាលីអញ្ចឹងចេះភាសាអង់គ្លេសចេះអក្សរចេះអីទៅល្អណាស់នឹងប្រព្រឹត្តទៅក្នុងកិច្ចការងារអីយ៉ាងណាយ៉ាងណាទៀតទងសក្ដិគ្រប់បានរឿងដែលមិនចេះអក្សរដូចញោមញោមចាស់ចាស់សូត្រធัวមិនត្រូវឯណាមិនត្រូវតាមអក្សរឯណារៀនតមាត់មកគេថាយ៉ាងកេញចេកុសលកម្មមកមុនដបូលថាយ៉ាងកេញចេកុសលកម្មមកទំនងត្រូវដែរប៉ុន្តែវាអត់មានចេះអសវាអត់ចាំអសនឹងសរសេរយ៉ាងម៉េចដល់ទៅយូរយូរទៅយ៉ាងកេញចេកុចកកម្មមកហ្នឹងវាទៅត្រូវអីទៅចូលទៅកិច្ចកិច្ចអស់ហើយអាហ្នឹងដែលមិនចេះអសចូលតែមិនត្រូវទេមាន
រឿងតំណាលអំពីណែលោកអាចារ្យគាត់បង្រៀនយាយយាយណាទៀនបង្រៀនយាយយាយឲ្យរៀនធម៌រៀនធម៌ហ្នឹងគាត់បង្រៀនអំពីនមោទស្សៈពុទ្ធំសរណង្គឆាមិអីចឹងទៅចូលមកដល់ណែសិក្ខាបទណែបាណាតិបាតាវេរមណីសិក្ខាបទំសមាធិមិតែគាត់បង្រៀនវាវេអញ្ចឹងវាមិនអស់ទេបង្រៀនតមកព្រោះគាត់អត់ចេះអសត្រឹមតែបាណាតិបាតាណាគេដែលធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្រាប់សត្វនោះហ្នឹងប៉ុន្តែដល់វេរមណីវាវាចាយណាគាត់បង្រៀនបាណាតិបាតាសិនហើយគាត់អត់ចេះអសគាត់ថាតាមទៅមុនដំបូងគាត់ថាប្រឌិតយកសម្លេងហ្នឹងត្រូវបាណាតិបាតាគាត់ថាត្រូវដល់តែយូរយូរទៅបាត់អំពីលោកអាចារ្យទៅគាត់ថាមានត្រូវអសឲ្យណាទៅវាទៅតែតាតាតេតាតាឯណាទៅហើយដល់តែយូរយូរទៅតាណាដូចជាតាណាអាហ្នឹងរឿងអាចារ្យអសហ្នឹងចាំដោយខោសុខគេប្រើឲ្យទៅស្លាប់ទៅរស់ស្លាប់នេះអញ្ចឹងទៅហើយគាត់ធ្វើតែគ្នាគាត់ថានិយាយហ្នឹងគាត់គិតទៅតាណាដូចជាតាណាកថាត្រូវរបស់គាត់ហើយហ្នឹងហើយនិយាយអំពីលោកគ្រូអាចារ្យហ្នឹងគាត់មកគាត់មកសອບធัวហ្នឹងដើម្បីឲ្យយាយយាយសូត្រឲ្យគាត់ស្ដាប់ហានតទៅទៀតដល់វេរមណីអីចឹងទៅវេរមណីបាទវាមិនតន់បានវេរមណីណាតាគាត់ហួសចិត្តគាត់ទៅទៀតដល់លោកយាយសូត្រណានិយាយហ្នឹងលេងតាណាដូចជាតាណាស្រែកខ្លាំងខ្លាំងទៀតណាតាណាដូចជាតាណាលោកតាហ្នឹងគាត់វាហួសចិត្តគាត់ហួសចិត្តគាត់គាត់ឲ្យយាយមួយទៀតសូត្រឲ្យយាយមួយទៀតសូត្រយាយគ្នាគាត់ហ្នឹងគាត់ចាំតាមគាត់ព្រោះអត់ចេះអសតគ្នាដល់តាណាដូចជាតាណាលោកតាហ្នឹងគាត់ដូចថាមួម៉ៅគាត់ដែរពង្រៀនមិនចេះតែនិយាយគាត់ត្រឡប់ក្រោយមកវិញគាត់កោលល្ងើតែគាត់កោលថាម៉េចខ្ញុំជ្រាបវិញអាណាគាត់ថាយាយណាដូចជាយាយណាណាយាយមុនណាយាយក្រោយដូចជាគ្នាគាត់ថាយាយណាដូចជាយាយណាអញ្ចឹងទៅហើយគាត់ឈប់បង្រៀនដល់ថ្ងៃហ្នឹងគាត់ឈប់បង្រៀនណាគាត់មួម៉ៅគាត់ណាបាទអានឹងគាត់បាទមិនទេសប្បាយអរិយចាំអានឹងបានរឿងហ្នឹងសំខាន់ណាស់ទេមេត្តាដីតានឹងគឺថាខំឲ្យកូនហ្នឹងរៀនឲ្យចេះអក្សរអាហ្នឹងណាអីមើលញោមស្រីស្រីចាស់ចាស់ច្រើនតែលោកអ៊ូប្រាប់លោកគ្រូណាមលោកគ្រូចែកជាភៅឲ្យរៀនចំណុយសតិភាគ1ចំណុយសតិភាគ2ចំណុយសតិភាគ3អីហ្នឹងជូនគាត់ទៅសួរលោកយាយចេះមើលអក្សរទេលោកគ្រូអើយអត់ចេះទេឲ្យចៅមើលឲ្យកូនមើលឲ្យហើយសួរមិនក៏លោកយាយមិនរៀនពីក្មេងថាម៉ែមិនឲ្យរៀនទេថាក្រៃលោចេះទៅសរសេរសបុតឲ្យសង្ខារ
ចឹងណែតែណាចាស់ចាស់ពីដើមមិនឲ្យកូនរៀនអក្សរហើយដល់ទៅសម្រេចលទ្ធផលមកមើលធ្វើអត់ចេះហ្នឹងចឹងបានថាមេដាបៃតាដែលខំឲ្យកូនប្រុសស្រីរៀនអក្សរនេះណាមានគុណខ្លាំងណាស់ហ្នឹងណាកូនប្រុសស្រីហ្នឹងត្រូវដឹងគុណឪពុកម្ដាយកុំឲ្យយើងបានចេះដឹងទៅធ្វើលោកអ្នកទៅផ្លេចគុណឪពុកម្ដាយមានខ្លាំងចឹងណាបានធ្វើធំអីចឹងទៅបានធ្វើធំនៅទីក្រុងនៅអីទៅឪពុកម្ដាយមកពីស្រែណាកុំហួរឲ្យនឹងជាមកអីទេម៉ែកុំហួរឲ្យគាត់ណាណិតគាត់ណាទៀតហើយម៉ែយំសាក់ទឹកភ្នែកម៉ែវានឹកកូនឯងបានជាមកហើយកូនហ្នឹងនឹងមកទៅអីម៉ែខ្វះលុយចាំខ្ញុំផ្ញើទៅវាអាប់បុកអាប់មាត់ម៉ែឪក្រន្ធត្រេកត្រាកមកមិនដឹងអីអ្នកស្រែនឹងអញ្ចឹងហ្នឹងហើយភ្លេចភ្លេចបានទៀតតែដោយខ្លួនឯងចេះអក្សរបានរៀនមកដល់មានមុខមានមាត់អ្នកធ្វើការអីអញ្ចឹងហើយមិនដឹងថាហ្នឹងដោយសារគុណម៉ែទេតែគាត់ខំធ្វើស្រែធ្វើចំការឲ្យកូនរៀនរហូតតាំងពីស្រែមកដល់ក្រុងហ្នឹងបុលកំណល់គេចងការប្រាក់គេឲ្យកូនរៀនសូត្របានចេះបានដឹងហ្នឹងស្រាប់តែភ្លេចម៉ែទៅណាទៀតមានណាមានដល់តែប៉ុណ្ណឹងជួនកាលហ្នឹងជួនកាលហ្នឹងមិនភ្លេចទេយកម៉ែយកឪមកចិញ្ចឹមប៉ុន្តែយកមកចិញ្ចឹមហ្នឹងទុកដូចខ្ញុំបំរើអញ្ចឹងអាហ្នឹងក៏តែមានទុកដូចខ្ញុំបំរើអញ្ចឹងឲ្យធ្វើនេះធ្វើនោះមើលកូនមើលចៅអីអញ្ចឹងទៅហើយជួនកាលហ្នឹងខ្លួនឯងមកពីណាពីណីអីរកកូនខ្លួនឯងឃើញណាណីស្ដីឲ្យម៉ែម៉ែណាអូនចេះតែបណ្ដោយវាឲ្យម៉ែឯងហ៎ស្ដីឲ្យគាត់ចឹងទៀតដល់តែប៉ុណ្ណឹងហើយដល់តែកូនហ្នឹងដល់កូននឹងឃើញម៉ែម៉ែម៉ែខ្លួនឯងមកថាម៉ែអឺអឺណែអឺអឺកូននឹងតាំងប្រើម៉ែម៉ែមើលអាអូនហ្នឹងឃើញទេតែប្រើម៉ែឲ្យយកកូននឹងទៅឲ្យអឺអឺទៅមុជទឹកទៅអីទៅអាហ្នឹងមានចាំដែរសំទេចាំទេមិនសំសោះឡើយមេដាបេដាទោះជាយ៉ាងណាគួរតែតម្កល់លើតម្កើងដើម្បីនឹងគោរពបូជាណានឹងចឹងដូច្នេះបានថារឿងដែលកូនប្រុសស្រីចេះដឹងអក្សរគឺថាគួរតែនឹករលឹកឃើញឧបការៈគុណរបស់មេដាបេដាឲ្យបានខ្លាំងខ្លាណានឹងមេដាបេដាដែលចិញ្ចឹមយើងពីតូចនឹងយ៉ាងម៉េចទឹកចិត្តរបស់គាត់នឹងបើថាយើងឈឺគាត់ចង់គាត់ថាឈឺជួសបានគាត់ឈឺហើយយើងមិនត្រូវបំភ្លេចគុណគាត់ឡើយហើយបើគាត់វិញទោះជាឈឺគ្រុនអីក៏ដោយគាត់ងើបបានគាត់ទៅហើយកាប់ដីជួស្រែចម្ការប្រកបមុខរបរអីយ៉ាងណាយ៉ាងណាលើកលែងតែថាក្រោកទៅមិនរួចបើថាទៅរួចទៅហ្នឹងម៉ែឪយើងហ្នឹងដូច្នេះនៅក្នុងរឿងខោសុកខោសុកកូម៉ាហ្នឹងនៅតទៅទៀតណានៅតទៅទៀតញាតិញោមចង់ស្ដាប់ទៀតទេទាំងហ្នឹងហ្នឹងប៉ុន្តែមិញសើចច្រើនណាហើយហើយកូនគៀមីកសិដ្ឋីអញ្ចឹងដែលបានទៅលួតបើកមើលសបុតគេហើយចិត្តសម្លឹងមើលគេភ្លៀកភ្លៀកហ្នឹងបេះដូងក្រុកដាក់ក្រុកដាក់អញ្ចឹងក៏មិនសក់ចិត្តឲ្យបរោះហ្នឹងស្លាប់ទេយកសម្បត្តិហ្នឹងដុតចោលទៅសរសេរសម្បត្តិមួយទៀតមិនមែនគ្រាន់តែដុតចោលទៅហើយឯណាដើម្បីឲ្យមានសម្បត្តិយកទៅណាព្រោះដឹងតែគេបញ្ជូនសម្បត្តិហ្នឹងទៅហើយដាក់សម្បត្តិថ្មីថាបើឃើញអ្នកកំឡោះនេះទៅដល់ស្មើណា
ចូលអ្នកទាំងអស់គ្នានឹងឯងរៀបចំគ្រឿងបណ្ណាការមកស្ដីដណ្ដឹងកូនស្រីគាមិកសិទ្ធិនឹងជំនួសយើងផងព្រោះឯងនៅចិត្តជាងចាខត្តលេខាសិទ្ធិក្រុងកៅសំពីអញ្ចឹងទៅចောင်းឲ្យស្រួលបួលចេញមកវិញណាអូសក់មានដឹងអីលក់លក់មានបានដឹងរឿងរ៉ាវអីអស់កម្លាំងមកបរិភោគអាហារឆ្អែតក៏លក់ទៅក្រោកព្រឹកឡើងជម្រាបលាលោកសិទ្ធិនឹងមិនដឹងបានឃើញមុខកូនស្រីសិទ្ធិនឹងផងមកដល់ពីថ្ងៃដែរទេប្រជិតជាងនោះប្រគល់សម្បត្តិនឹងទៅអ្នកឯនោះគោរពសិទ្ធិធំក្រុងកៅសំពីណាទៀតគោរពតែអញ្ចឹងក៏បានរៀបចំគ្រឿងបណ្ណាការទៀតហេហោហេហោគ្រប់ទៅគ្នានឹងនឹងប្រមាណគូប្រមាណសរាប់ទេមកលើកចំនួនធ្វើដំណើរបរទេសរហូតមកដល់ចិត្តទេគាមិកសិទ្ធិក៏ទម្រាបជួគ្នាហើយចំនួនជូនដំណឹងនឹងស្ដីតណ្ដឹងកូនក្រុមលោកសិទ្ធិនឹងស្ដីតណ្ដឹងបានរៀបការទៅចិត្តីជាប្រពន្ធទៅនឹងបានថាការដែលបានគ្នាជាភរិយាស្វាមីនឹងដោយហេតុពីរយ៉ាងណាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងទៀតទី1គឺព្រោះធ្លាប់មានឧបនិស្ស័យជាមួយគ្នាអំពីអតីតជាតិទី2គឺព្រោះបានធ្វើនៅប្រយោជន៍ឲ្យដល់គ្នាក្នុងបច្ចុប្បន្នជាតិព្រៀបបីដូចជាផ្កាអបល់គឺផ្កាឈូកដែលអាចដោះឡើងបាននោះព្រោះអាស្រ័យដីភក់ហើយនឹងទឹកដោយហេតុពីរយ៉ាងនេះនាំឲ្យការជោគដោះឡើងបានល្អនឹងយ៉ាងណាការដែលបកគលបានគ្នាជាភរិយាសាមីនឹងត្រូវអាស្រ័យហេតុពីរយ៉ាងពីរយ៉ាងនឹងចាំហើយទេណាមានឧបនិស្ស័យជាមួយគ្នាពីអតីតមកដោយមានអធិស្រ័យនឹងឯងត្រូវគ្នាឬក៏មានសេចក្តីប្រាថ្នាដើម្បីបានគ្នាជាភរិយាសាមីដូចជាកំភៈទាស័យប្រាថ្នាឲ្យបានណែឈ្មោះទឹកឃុំអីនឹងចឹងក៏បានសម្រេចតើតែខ្លួនឯងមានបនផងនឹងអញ្ចឹងមានបនទាំងអស់គ្នាទៅជួបគ្នាទៀតហើយតាមសេចក្តីប្រាថ្នានឹងហើយក្នុងបច្ចុប្បន្ននឹងធ្វើនៅប្រយោជន៍ឲ្យដល់គ្នាធ្វើនៅអំពើប្រយោជន៍យ៉ាងណាជួយទុកទរៈគ្នាអីនឹងអញ្ចឹងទៅតិចតួចឬក៏ច្រើនទៅអាចដើម្បីជីឆ្កោះឧបនិស្ស័យដែលធ្លាប់មាននឹងមកហើយរឿងហ្នឹងមិនមែនរឿងអីនៅលើយើងទេទៀនឧបនិស្ស័យអំពីអតីតហ្នឹងជំរុញមកទាំងអស់បានជាយើងហ្នឹងចេះទៅជួបប្រទេសគ្នាជាភរិយាស្វាមីជួនកាលបានគ្នាទៅបែកតោះទែងគ្នាមកពីអីមកពីធ្លាប់មានបាបកម្មពីវរៈជាមួយគ្នាមកហ្នឹងអញ្ចឹងដល់ទៅពេលលោកសិទ្ធិក្រុងកៅសំពីហ្នឹងជ្រាបដំណឹងដឹងថាអញប្រើវាឲ្យទៅងាប់វាអត់ងាប់ឥឡូវបានទៅជាកូនសាលោកសិទ្ធិទៀតបន់វាអីក៏បន់ម្លេះហើយគាត់នឹងចាប់ដើមឈឺតាំងអំពីកូនបង្កើតគាត់ស្លាប់ហ្នឹងរហូតមកដល់ឥឡូវនេះគាត់កាន់តែឈឺខ្លាំងណាស់គាត់មិនអស់ចិត្តគាត់ទៀតណាគាត់ចង់ណែបន្តិចបង្អាក់ខោសិកៈហ្នឹងគាត់ថាគាត់នឹងមានឈ្មោះថាបៃតាខោសកៈហើយគាត់អត់មានកូនបង្កើតខ្លួនគាត់ហើយបើគាត់ស្លាប់ទៅទ្រព្យសម្បត្តិគាត់នឹងមិនបានទៅខោសកៈទៀតហើយគាត់មិនចង់ឲ្យបានអញ្ចឹងទៀតណាដូច្នេះគាត់ក៏បានធ្វើសម្បត្តិមួយឲ្យគេនាំយកទៅប្រាប់ដល់
ធោសកនោះធោសកៈហ្នឹងថាឪពុកឈឺខ្លាំងណាស់ហើយធោសកហ្នឹងមកដើម្បីឪពុកហ្នឹងផ្ដាំផ្ញើដំណងរបស់គាត់ហ្នឹងគឺផ្ដាំផ្ញើដើម្បីឲ្យស្មានអីហ្នឹងគាត់ថាទ្រព្យសម្បត្តិយើងនេះណាដែលយើងស្លាប់ទៅយើងមិនឲ្យដល់ខុសសពទេសុខចិត្តចែកឲ្យទៅដល់អ្នកណាណីអីទាំងអស់ដើម្បីចុះខសន្យាគ្នាឲ្យបានច្បាស់ព្រោះមើលទៅគាត់មិនរស់ទេកាលដែលសម្បត្តិនឹងទៅដល់ហើយខុសសពនឹងបានប្រពន្ធនឹងមើលដំណឹងដឹងអញ្ចឹងប្រពន្ធដឹងរឿងហ្នឹងដឹងថាគណិតសិទ្ធិក្រុមកោសន្តីនឹងមិនល្អមកតែរោរឿងចង់សម្លាប់ប្តីអញទៀតហើយបើអញ្ចឹងមិនបណ្ដោយឲ្យគាត់ទៅតែឯងទេអញទៅដែរចឹងសុំប្តីមកជាមួយចឹងក៏បានធ្វើដំណើរមកហើយហូរសពនោះអត់ដឹងទេដឹងតែឪឈើអត់ដឹងគិតអត់ដឹងចិត្តគំនិតឪនឹងចង់សម្លាប់ប្រមាណលើកប្រមាណសារអត់ដឹងទាំងអស់អត់ដឹងទេព្រោះគាត់សិតតែមានអាកម្មាំងរបស់គាត់ក៏ធ្វើនឹងដោយបង្កប់ឲ្យអ្នកដតីធ្វើហើយគាត់ធ្វើជាចិត្តល្អទៅលួសយកមកម្ដង1000ម្ដង1000ហើយហូរសពនឹងដឹងគុណគាត់រហូតដែលគាត់ឲ្យគេយកទៅសម្លាប់នឹងគឺប្រើអ្នកដតីជួលអ្នកដតីអីចឹងទៅដល់ឥឡូវបញ្ញាប់រួតរះលាស់ឡើងត្រឡប់មកដឹងគុណបិតានឹងជួយលួសអំពីអ្នកដតីម្ដង1000ម្ដង1000ឥឡូវនឹងបញ្ជូនឲ្យខ្លួនឯងមកបានជាកូនប្រសាសិទ្ធិទៀតនឹងដឹងថាឪទៀតថាបញ្ជូនមកនឹងមិនមែនដឹងថាបញ្ជូនមកឲ្យស្លាប់ឯណាបញ្ជូនឲ្យមករៀបការបានប្រពន្ធបានអីចឹងទៀតក៏បញ្ញាប់ទៅដល់ឪនៅឈឺខ្លាំងក៏សម្រាមនៅនឹងកតេលប្រពន្ធនឹងក៏បានធ្វើជាយំធ្វើជាយំទៅអោបជើងទៅមកលើបន្តិចមកខុសសពនឹងតគួយនៅក្បែរគាត់នឹងដែរប្រពន្ធនឹងយំចុះយំឡើងយំចុះយំឡើងហ្នឹងសិទ្ធិហ្នឹងគាត់ក៏ផ្ដាំឲ្យនេះស្មៀនហ្នឹងចាំគាត់គាត់ពាក្យរបស់គាត់ជាបណ្ដាំគាត់ផ្ដាំហ្នឹងមានបំណងគាត់ចង់ថាទ្រព្យសម្បត្តិយើងទាំងអស់ហ្នឹងមិនឲ្យខូចសុខជាដាច់ខាតហើយកាលណាគាត់ម្ចាស់ជ្រាបថាម៉េចទេដែលបនខូចសុខមានណាវាលប់នឹងសម្លេងនាងនោះធ្វើជាយំផងឲ្យជាយំផងអីពេលដែលគាត់និយាយថាទ្រព្យសម្បត្តិរបស់យើងទាំងអស់ហ្នឹងមិនឲ្យខូចសពដាច់ខាតហ្នឹងថាតើមានខ្យល់អីមកស្លាក់អាមិត្តនឹងបាត់ទៅអាខ្យល់មិត្តនឹងអត់ចេញទៀតវាទៅជាថាទ្រព្យសម្បត្តិរបស់យើងទាំងអស់ហ្នឹងឲ្យខូចសពដាច់ខាតអើយក៏ដាច់ខ្យល់ស្លាប់ទៅមានតែថាអីបានទៀតវាបាត់អាមិត្តមួយទៅវាទៅជាបានខូចសពទាំងអស់ទៅនេះមានគាត់ត្រាប្រគល់ទ្រព្យសម្បត្តិហ្នឹងឲ្យខូចសពទៅ